បងស្រីសូម៉ាលីបានធ្វើការបង្ហោះសារមួយដ៏មានអត្ថន័យក្រោយពេលដែលបានជួបជាមួយនឹងហុងភីរិនប្រិមិត្តបានដឹងច្បាស់អំពីលោកហុងភីរិននៅពេលថ្មីៗនេះនិស្សិតឆ្នើមហុងភីរិនបានបង្ហាញអំពីសមត្ថភាពនិងទេពកោសល្យនៃការចងចាំរបស់ខ្លួននៅក្នុងកម្មវិធីបញ្ចេញសមត្ថភាពរបស់ទូរទស្សន៍ថៃដោយទទួលបាននូវការកោតសរសើរនិងការគាំទ្រខ្លាំងពីគណៈកម្មការក៏ដូចជាមហាជនជាច្រើនទាំងក្នុងនិងក្រៅប្រទេសហើយត្រូវបានគេដាក់រហស្សនាមឲ្យថានិស្សិតហុងភីរិនជាអច្ឆរិយៈកម្ពុជាទៀតផងជាកូនទី2នៅក្នុងចំណោមបងប្អូនប្រុសចំនួន2នាក់និស្សិតឆ្នើមហុងភីរិនមានអាយុ23ឆ្នាំមានទីកន្លែងកំណើតនៅភូមិថ្នល់បែកលិចស្រុកស្វាយទៀបស្រុកចំការលើខេត្តកំពង់ចាមដោយស្ថិតនៅក្នុងគ្រួសារកសិករដែលមានជីវភាពក្រលំបាកដោយសារតែឪពុកម្ដាយបានលែងលះគ្នាភីរិនបានខិតខំតស៊ូប្រឹងប្រែងរៀនសូត្ររហូតទទួលបានអាហារូបករណ៍ព្រះរាជទានថ្នាក់បរិញ្ញាបត្រប្រចាំសាកលវិទ្យាល័យមួយនៅឯប្រទេសថៃដែលរៀនឯកទេសអភិវឌ្ឍជនបទស្រាប់តែមុននេះបន្តិចតាមរយៈគណនី Facebook ដែលមានឈ្មោះថាសូម៉ាលីបានធ្វើការបង្ហោះសារថាជួបហើយក្មួយប្រុសហុងភីរិនស៊ូស៊ូណាក្មួយត្រូវធ្វើជាមនុស្សល្អជួយសង្គមជាតិយើងកុំខ្វល់នឹងមនុស្សដែលនិយាយឥតប្រយោជន៍សំខាន់ធ្វើអ្វីដែលមានប្រយោជន៍ដល់ប្រទេសជាតិក៏ដូចជាប្រជាជនយើងតាំងចំហឲ្យបានកុំបាក់ទឹកចិត្តពាក្យសម្ដីរបស់អ្នកនាងសូម៉ាលីនៅពេលនេះគឺចង់សម្ដៅទៅកាន់បុគ្គលិករបស់លោកខេសូន1ដែលធ្វើការរិះគន់ក៏ដូចជាហៅលោកហុងភីរិនថាជាមនុស្សក្រពើក៏ប៉ុន្តែរហូតមកទល់នឹងពេលនេះទាំងហុងភីរិននិងខេសូន1រួមជាមួយនឹងបុគ្គលិករបស់ខេសូន1បានចេញមុខសុំទោសគ្នាទៅវិញទៅមករួចហើយបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News